ល្អអើយល្អរកគ្មានស្ទើផុតវិញ្ញាណពេលដែលបងបានជុះភក្ត្រាថ្លៃល្អអើយល្អរកគ្មានស្ទើផុតវិញ្ញាណបទចម្រៀងជ្រៀងសម្រាប់មនុស្សតែពេលនេះដើម្បីជាការកំដរបរិយាកាសសូមបងវ៉ែមកច្រៀងសម្រាប់រថយន្តវិញម្ដងទោះកាលវេលាបានកន្លងហួសហើយក្ដីមិនថា10ឆ្នាំ20ឆ្នាំឬ30ឆ្នាំទៅមុខរថយន្តនេះនៅតែស្ថិតក្នុងការចងចាំរបស់មនុស្សភាគច្រើនមាត់ជក់ស៊ីការ៉ែតបើកឡានឡូហ្គោផ្កាយហឺហាលុយឆាយចាយតែដុល្លារអូនចង់ទៅផ្សារឬទៅកម្ពុជាណារៀបរារាប់រងបានទាំងអស់បើមិនជលទាស់អញ្ជើញឡើងឡាន Mercedes Benz នេះMercedes-Benz W140 កាលពីចំនួនម្ដង10ទៅ20ឆ្នាំមុននៅកម្ពុជាយើងវាធ្លាប់ជាស្ដេចរថយន្តស៊ីដាន VIP ដ៏ប្រណិតមានរថយន្តណាប្រៀបស្មើបានឡើយថ្ងៃនេះអេដមីនសូមលើកដៃទីនត្រណិតនីឡាបង្វិលពេលវេលាថយក្រោយបន្តិចតើបងប្អូនណាខ្លះធ្លាប់បានឃើញនិងធ្លាប់បានស្គាល់រថយន្តនេះពីមុនមកទេជឿថាកម្រនឹងមិនស្គាល់ណាស់បើមិនស្គាល់ម៉ាករថយន្តហោចណាស់ក៏បានស្គាល់នៅនិមិត្តរូបសញ្ញាផ្កាយដែលជាកំពូលម៉ាកយីហោក្រុមហ៊ុនផលិតរថយន្តដ៏ល្បីល្បាញរបស់អាឡឺម៉ង់មួយនេះផងដែរនេះគឺជា Mercedes-Benz S-Class W140 ឆ្នាំ1992ចំនួនទី6រថយន្តនេះគឺជារថយន្តបែបអភិជនមួយកាលពីម្ដងជាង10ទៅ20ឆ្នាំមុនដែលគ្រប់គ្នាចំណាំដាក់រហស្សនាមឲ្យរថយន្តនេះថាអាយ៉ាដោយសារតែរថយន្តនេះមានទំហំធំនិងអំណាចពេលបើកនៅលើផ្លូវវិញប្រៀបបីដូចជាអធិរាជនៅលើដងវិថីនិងមានជម្រើសតួវែងតួខ្លីប្រណិតភាពតាមបែប VIP តែម្ដងហើយក៏មានជម្រើសម៉ាស៊ីនធំ V12 7.3 លីត្រផងដែរបើនិយាយអំពី10ឆ្នាំមុនអ្នកណាឃើញក៏ងាកក៏មើលដែរព្រោះតែរូបរាងដ៏អំណាចនិងថ្លៃថ្នូររបស់វារថយន្តនេះត្រូវបានជាប់ចំណាត់ថ្នាក់ស្តង់ដារសុវត្ថិភាពទាំងការបំពាក់និងស្តង់ដារហាងផាសុខភាពរបស់តៃកង់និងអ្នករួមដំណើររីឯប្រព័ន្ធគ្រឿងក្រោមវិញក្រៅពីមានលំនឹងល្អវាក៏បានផ្ដល់ជូននៅផាសុខភាពកម្រិតខ្ពស់ដល់អ្នកប្រើប្រាស់ដូចគ្នា2024ទៅហើយទោះបីអ្វីៗមានការផ្លាស់ប្ដូរក៏ដោយក៏រថយន្ត Mercedes-Benz W140 នៅតែមានរូបរាងសមសួនអំណាចថ្លៃថ្នូរបែបបុរាណគូជាទីគយគុណតោះត្រង់ឈឺច្រើនបន្តិចបើនិយាយអំពីផាសុខភាពវិញសូមឲ្យមេដៃពីរបច្ចុប្បន្ននេះជម្រើសដ៏ល្អបំផុតសម្រាប់ទីផ្សាររថយន្តនេះគឺសម្រាប់អ្នកដែលទិញយកទៅរក្សាទុកឬក៏ធ្វើ collection គេចាត់ទុកជាវត្ថុដ៏កម្រហើយបើចង់រករថយន្តប្រភេទ S-Class Series ចាស់នេះវារៀងពិបាករកបន្តិចតែបើចង់រករថយន្តនេះស្អាតវិញតោះតែហ៊ានចំណាយថវិការៀងក្រែលផងដែរសរុបមកអេដមីនក៏ជា fan Mercedes-Benz ម្នាក់ដែរចុះបងប្អូនណាខ្លះជា fan របស់ Mercedes-Benz W140 នេះហើយបងប្អូនណាខ្លះទៀតគឺជា fan របស់ Sphere ចូលឃើញយ៉ាងណាអាចធ្វើការ comment បានមានតម្រូវការពាក់ព័ន្ធជាមួយនឹងការបិទហ្វីលការពារទឹកថ្នាំនិង UV ហ្វីលការពារកម្ដៅថ្ងៃលើកញ្ចក់បងប្អូនអាចអញ្ជើញមក GT ហ្វីលបានផលិតផលមានម៉ាកត្រឹមត្រូវជាងជំនាញមានទឹកដៃខ្ពស់កាន់តែពិសេសមានជា promotion សម្រាប់បងប្អូនដែលជា fan page Sphere